ចង់និយាយថាណែមនុស្សមួយចំនួនណាឃើញគេថតវីដេអូក្នុងឡានទៅគេមិនថតមិនជាប់ចង្កូតឡានមិនកើតមិនថតអឺក្រៅឡានមិនកើតហ៊ីហើយទៅហើយទៅយ៉ាងនេះអ្នកទៅភាគច្រើនមានឡានដែរអ្នកខ្ញុំមានធុកធុកនេះខ្ញុំថតក្នុងធុកធុក អើយទៅហើយគេទៅយ៉ាងនេះតាមពិតអឺគេថតក្នុងឡានអត្ថប្រយោជន៍របស់គេទី1ស្ងាត់ល្អវាអត់មានលឺសំឡេងពីក្រៅរំខានណាចឹងគេថតក្នុងឡានហ្នឹងគឺត្រឹមត្រូវហើយយើងកុំទៅទៅគេគេថតក្នុងឡានឃើញចង្កូតឡានឃើញដំបូលឡានបើមិនថតក្នុងឡានវាមានសង្ហាមានលយវាស្ងាត់ល្អគេនិយាយបានមានអារម្មណ៍ផ្ដោត លើការនិយាយនឹងវាស្រួលយល់អ្នកដែលទៅអ្នកដែលទៅអាអ្នកដែលទៅអាគេថតថតថតវីដេអូក្នុងឡានណាសូមសូមសូមយល់បាទថាគេថតក្នុងឡានហ្នឹងទីមួយអត្ថប្រយោជន៍វាស្ងាត់ល្អនិយាយទៅអត់មានលឺសំឡេងរំខានចូលមកណាទី2ទី2ណាទី2គឺយើងអាចផ្ដោតផ្ដោតការនិយាយដែលអ្វីដែលយើងគិតចង់និយាយហ្នឹងគឺផ្ដោតបាន បានល្អអញ្ចឹងបានជាគេថតក្នុងឡានយល់យីគ្រាន់តែគេថត TikTok Facebook ថតនិយាយនៅក្នុងឡានហ្នឹងក៏ទៅអោមនុស្សហើយមនុស្សនេះខ្ញុំអត់អត់មានឡានខ្ញុំថតក្នុងធុកធុកខ្ញុំមើលណាទៅទៀតឥឡូវនេះធុកធុកឯងធុកធុកឯងទៅហត់ទៅហត់អ្នកទៅ